នាយករដ្ឋមន្ត្រីនៃប្រទេសអាមេនីបាននិយាយថាប្រទេសរបស់លោកនឹងដកខ្លួនចេញពីអង្គការសន្ធិសញ្ញាសន្តិសុខសមូហភាពហៅកាត់ថា CSTO ដែលដឹកនាំដោយរុស្ស៊ីជាមួយនឹងការចាប់ប្រកាន់ថាសមាជិកមួយចំនួននៅក្នុងប្លុកមួយនេះបានរួមគំនិតគ្នាជាមួយនឹងអាសែបៃសង់ក្នុងសង្គ្រាមមួយប្រឆាំងនឹងប្រទេសរបស់លោកនាយករដ្ឋមន្ត្រីអាមេនីលោកនីកូផាសិនយ៉ាន់បាននិយាយថាប្រទេសអាមេនីនឹងដកខ្លួនចេញពីអង្គការសន្ធិសញ្ញាសន្តិសុខសមូហភាពហៅកាត់ CSTO ដឹកនាំដោយរុស្ស៊ីជាមួយការចាប់ប្រកាន់សមាជិកមួយចំនួនក្នុងប្លុកមួយនេះថាបានរួមគំនិតគ្នាជាមួយអាសែបៃសង់ក្នុងសង្គ្រាមមួយប្រឆាំងនឹងប្រទេសរបស់លោកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters លោកផាសិនយ៉ាន់ដែលកំពុងព្យាយាមបណ្ដោះទំនាក់ទំនងជិតស្និទ្ធជាមួយសហរដ្ឋអាមេរិកនៅសហភាពអឺរ៉ុបធ្លាប់បាននិយាយការពីខែមីនាកន្លងទៅថាអាមេនីដែលជាសម្ព័ន្ធមិត្តជិតដិតមួយរបស់រុស្ស៊ីនឹងដកខ្លួនចេញពីអង្គការ CSTO ប្រសិនបើប្លុកសន្តិសុខមួយនេះមិនបញ្ជាក់ឲ្យច្បាស់ពីការបដិញ្ញាចិត្តក្នុងការគាំទ្រសន្តិសុខរបស់អាមេនីទីនោះតាមប្រព័ន្ធផ្សព្វផ្សាយអាមេនីលោកផាសិនយ៉ាន់បានប្រាប់សមាជិកសភាអាមេនីថាលោកមានអារម្មណ៍ថាមិនបានទទួលការបដិញ្ញាចិត្តណាមួយពី CSTO ឡើយដូច្នេះអាមេនីតាំងចិត្តថានឹងដើរចេញពីប្លុកមួយនេះយើងនឹងដកខ្លួនចេញយើងនឹងធ្វើការសម្រេចចិត្តថាតើត្រូវដកខ្លួននៅពេលណាកុំព្រួយបារម្ភយើងនឹងមិនត្រឡប់មកវិញឡើយនេះជាការគូបញ្ជាក់របស់នាយករដ្ឋមន្ត្រីអាមេនីក៏បញ្ជាក់ថាអង្គការ CSTO មានទីស្នាក់ការក្នុងទីក្រុងមូស្គូនិងមានប្រទេសជាសមាជិកដូចជារុស្ស៊ីកាហ្សាក់ស្ថានគីស៊ីស៊ីស្ថានតាជីកស្ថានបេឡារុសនិងអាមេនីកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា